វ៉ាវបាទគាត់បោកទ្វារមកឆាច់ទៅដល់ទទួលបាននូវខ្យល់អាកាសបរិសុទ្ធស្រស់ស្រាយមែនទែនសម្រាប់កម្មវិធីរបស់យើងក្នុងសប្តាហ៍នេះគឺបាននាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកដល់ទីតាំងមួយដែលមានឈ្មោះថាភូមិធរណីបងប្អូនប្រហែលអ្នកទៅដែលស្គាល់ទីតាំងនេះនោះមករិតអត់ដឹងថាម៉ាណែប៉ុន្តែបើសម្រាប់បងវិញលើកទី1ហ្មងលើកទី1ដូចគ្នាអត់ខ្ញុំថាខ្ញុំអត់នាំមកអត់ស្គាល់ភូមិធរណីបណ្ដោយដូច្នេះសម្រាប់សប្តាហ៍នេះនៅក្នុងកម្មវិធី1 2 3 Express បងប្អូនប្រកាសទទួលបានអារម្មណ៍ផ្លាច់ថ្មីមែនតើជំរាបសួរស្វាគមន៍មកកាន់កម្មវិធី1 2 3 Express អូហូចាពីមួយសប្តាហ៍ទៅមួយសប្តាហ៍តែតែធ្វើឲ្យបងប្អូនទាំងគ្នាមានភាពភ័យផ្អើលនៅក្នុងកម្មវិធីរបស់យើងចាថ្ងៃនេះមកដល់ភូមិធរណីគឺមានអារម្មណ៍ថាស្រស់ស្រាយហើយបដូរជាកាត់បន្ថយបានអស់ទៅកង្វល់មួយចំនួនធំទៅហើយមករិតចាបាទយើងទៅសម្រាប់កម្មវិធីរបស់យើងគឺយើងតែងតែនាំអារម្មណ៍បងប្អូនទាំងគ្នាមកស្គាល់នៅតំបន់រមណីយដ្ឋានផ្សេងៗដើម្បីណាមួយគឺយើងចង់ចូលរួមផ្សព្វផ្សាយវិស័យទេសចរណ៍របស់យើងព្រោះកាលណាដែលតំបន់មួយខិតខំព្យាយាមនៅក្នុងការអភិវឌ្ឍកន្លែងមួយនឹងស្អាតសម្រាប់ទេសភាពទេសចរណ៍ប៉ុន្តែមកអត់មានអ្នកស្គាល់ច្រើនតែអញ្ចឹងក៏ខ្វះនៅក្នុងការអ្នកដែលមកចូលរួមទេសនាមកលេងនៅកន្លែងហ្នឹងដែរអញ្ចឹងកម្មវិធីរបស់យើងយើងមកបានមកដល់ទីតាំងផ្លាយស្អាតស្អាតជាច្រើនទៀតដើម្បីឲ្យបងប្អូនអស់គ្នាបានស្គាល់បាទចុះបើសិនជាបានស្គាល់ទីតាំងនេះហើយគឺបងប្អូនអាចមកលេងបានណាភូមិធរណីយើងវាយទៅ Google Map ក៏ចេញមកដែរបាទយើងរួមទៅគឺពាក់កណ្ដាលជាមួយនឹងបាសិតពាក់កណ្ដាលជាមួយនឹងដងចាអឺផឹកបាញ់ខ្ញុំចេញពីផ្ទះខ្ញុំមក40គីឡូហើយបងពីផ្ទះប្រៃឯងមកដល់នេះហើយអញ្ចឹងបងប្អូនទាំងគ្នាយើងអាចរាប់គីឡូពីផ្ទះយើងមកបើសិនជាបងមកវាយពី Map ពីផ្ទះបងមកចាការដងមកដល់នេះវា1ម៉ោងកន្លះម៉ោងកន្លះណាម៉ោងកន្លះយកមកនេះយើងជិះល្បឿនល្មមអបសិនផ្លូវតលីអញមកម៉ោងអីមកដល់តែបើសិនផ្លូវអាហ្នឹងគេវាធម្មតា Google Map វាវាស់ទាំងការស្កកស្ទះអីវា estimate ឲ្យអស់ហើយមួយម៉ោងកន្លះបងរិតខ្ញុំមកដល់ទីនេះភ្លាមខ្ញុំមានអារម្មណ៍ថាស្រស់ស្រាយហើយបងនឹងខ្ញុំមានអារម្មណ៍អីមួយទៀតឯងអារម្មណ៍ clean mon dot និយាយរួមមកថាមកដល់បរិយាកាសរបៀបដូចវាស្រាវាស្រូវអីចឹងខ្ញុំ clean mon dot clean ផ្ទៃអាំងហុកលោជ្រុញអីចឹងណាហើយដល់ពេលយើងញ៉ាំមកហូបខ្មែរយើងបែបអញ្ចឹងហើយយើងមាន express ចាញ៉ាំមកតិចរសជាតិ strawberry អីចឹងហើយហើយនៅដល់ពេលទៅកន្លែងឃើញវាលអញ្ចឹងមានអារម្មណ៍ថាអង្គបានទៅដល់ចការលឹកហ្នឹងមិនមែនតាបងបែរលឹកមកផ្លែមកយើងមានញៀតទៀតអូយខំដើរណោតខំដើរមិនស្អីហ្នឹងអត់លីចាំមើលអានេះគឺគ្រាន់តែជាអារម្មណ៍របស់យើងទេប៉ុន្តែតារាកាយុគាត់អាចនឹងមានអារម្មណ៍ផ្សេងពីយើងចាបាទព្រោះថាតារាកាយុរបស់យើងនៅក្នុងសប្តាហ៍នេះគឺជាបរិសង្ហាយើងរួមរីមុនស្នែហ្មងអបែកហ្នឹងរួមនោះគេជះមុនស្នែតាមរយៈខួចសងខែចាគាត់តែញឹមបាច់ជាប់មកជាប់ពាក់មកសំខាន់ណាស់បងគាត់ឥឡូវហ្នឹងទទួលបានការចាប់អារម្មណ៍ខ្លាំងណាចាពួកអីសុខាហើយទាំងសម្លេងតារាសម្លេងឆ្នើមហើយចេះលេងហ្គីតាអញ្ចឹងលេងហ្គីតាទៀតហើយច្រៀងក៏ប្រុសច្រៀងបានទៀតអូគ្រប់សាប់ចូលវិធីកអត់ដឹងឯងហ្នឹងឯងអូខេអញ្ចឹងមុននឹងជួបវត្តមានតារាគេយល់យកខ្ញុំបងប្អូនសូមអញ្ញាតអរគុណខ្ញុំចាប់ថងកម្មវិធី Peachy Express រុចជា Strawberry Express Express yourselfCambodia Beer បង្កើនភាពស្និទ្ធស្នាលទឹកក្រូចអាយសកូឡាជាមួយអាយកូឡាមកហូបអីក៏ឆ្ងាញ់ប្រកាសជាចង់ដឹងឯងថាបរិសុខភាពម្នាក់នឹងជាណាគេទៅអូអូខេអញ្ចឹងដូច្នេះសូមស្វាគមន៍រកកាយចូលមកកាន់វេទិកាអូខេទៅសួរមកញ៉ាំខ្ញុំមិនខ្លាចជាប់ទេពីបងឯងនឹងក៏ជាប់ហ្នឹងឯងឡើយជាប់បងឯងច្រើនណាអូយកំភៃអញ្ចឹងឯងកំភៃអញ្ចឹងឯងខ្ញុំស្ដាប់អត់នេះខ្ញុំនិយាយជាប់ពីកំភៃដែរបងចាំថាចាំមិននិយាយពីអមិញថាប្រុសនេះឯងណាជាប់ជាប់ជាប់
ជាងស្រីស្រីចឹងឡើយចាស់គេដុំតែខ្ញុំមានអារម្មណ៍ថាមកឆាកថ្ងៃនេះយើងខុសពីធម្មតាខុសមែនទេខុសផងថាអត់ទេគ្រាន់តែខ្ញុំមកចូលម្នាក់ទៀតមកពីអ្នកបងសឹងតែធ្លាក់វាលើណាអត់គឺមកយូរខ្ញុំសុំឈរត្រឹមប៉ុណ្ណឹងឲ្យអតិភិតឆាកឆាកហ្នឹងហៀងធំចឹងណាមកឆាកនេះឈរមកឈរមើលធ្លាក់ទៀតនេះតូចតែខ្លឹមហ៎តូចខ្លឹមហ៎យកគ្រឿងតិចតែតាំងតែឥឡូវមកដល់បងធៀមខ្លួនថានៅសម្រាប់ការប្រកួតប្រជែងសម្រាប់ការជ្រើសរើសបៃខណារីដើម្បីបន្តតាណាទៅវគ្គចុងក្រោយយកទឹកប្រាក់4ទៀនទៀតពីកម្មធៀមឯងបងព្រោះដោយសារថ្ងៃនេះដោយសារតែខ្ញុំធ្លាប់មើលកម្មវិធីច្រើនណាស់ដែរអញ្ចឹងទៅមកលើកនេះខ្ញុំត្រូវតែហៅនារីណាដែលគាត់មានសមត្ថភាពខ្លាំងតែអាចចំណេះដឹងយាយនោះខ្ញុំ focus លើចំណេះដឹងព្រោះស្អាតបែបខ្លះមកទាំង5មកទាំង4អ្នកអីគឺវាខ្លះស្អាតទាំងអស់អញ្ចឹងអាហ្នឹងយើងមិនអាចនិយាយទេយើងនិយាយពីចំណេះដឹងរបស់ពួកគាត់សមត្ថភាពរបស់ពួកគាត់ហើយពួកគាត់ជាមនុស្សស្រីប្រភេទម៉េចគាត់រឹងមាំប៉ុណ្ណាប៉ុណ្ណាដែលយើងអាចបន្តទៅវគ្គចុងក្រោយមកយើងព្រោះដោយសារយើងក៏ចង់មានជ័យជំនះដែរក្នុងកម្មវិធីបាទហើយមួយទៀតបៃកានរីក៏គាត់ព្យាយាមអស់ពីសមត្ថភាពដែរពីព្រោះថាបានមកចូលរួមកម្មវិធីរបស់យើងជួបតារាគេយុជើងមួយតែលុយយើងសំខាន់ជាងបាទហើយបងហ្នឹងហើយអញ្ចឹងគាត់តែមានការសហការគ្នាបានយ៉ាងល្អទៅការទទួលបាន4លានរៀលអូខេហ្នឹងហើយ4លានរៀលហ្នឹងធ្លាប់មានតារាគេរបស់យើងជាច្រើនរូបដែរគាត់ទទួលបានណាប៉ុន្តែអ្នកខ្លះក៏ទៅវិញបានតែ1លានដូចគ្នាអូខេអញ្ចឹងដើម្បីច្បាស់ទៅអស់គ្នាតើតាសមាជិកបៃកានរីរបស់យើងគឺជាអ្នកណាគេខ្លះហើយគាត់មានឈ្មោះខ្លះហើយការតាំងចិត្តរបស់គាត់យ៉ាងដូចម្ដេចដែរជួយជាមួយនឹងបៃកានរីតា5ដូចតទៅសុំជឿអូនអូហានីឆេញអូមករត់ជិះមកនេះបាយហានីបាយនេះទៅចាំហាអេស្រ៉ាហាមត1 2 3 express សួស្ដីគុំកានវេរ៉េស៊ីងហ្គេមនៅក្នុងសប្តាហ៍នេះយើងរៀបចំហ្គេមហក់ហើយហើយបើតែសំខាន់អ្វីដែលគួរចាប់អារម្មណ៍ហ្នឹងគឺការលេងហ្គេមហ្នឹងហាក់ដូចជាត្រឡប់ទៅកាលពីកុមារភាពរបស់ពួកយើងណាចាជំនាន់យើងលេងឃ្យូក្ហមអីហ៎បងជំនាន់លេងឃ្យូក្ហមហ្នឹងឃ្យូក្ហមហីប៉ុន្តែបើសិនជាគេអាប់ដេតជំនាន់មកក្រោយទៀតណាគោវ៉ាស្ទីតហ្គេមស្ទីតហ្គេមអូខេតែឥឡូវយើងច្នៃមកជា1 2 3 express ហ្គេមវិញណាបាទអញ្ចឹងសម្រាប់ហ្គេមរបស់យើងមានឈ្មោះថា Express Love យេចាសួស្ដីបងប្អូនអូយមិនដែរដាក់ឃើញបៃការីផ្ទាល់អញ្ចឹងបងរ៉ាត់បងសើឲ្យផាការីចេះអឺបងសម្រាប់ឥឡូវមិញយើងនិយាយឥឡូវមិញតែបើមើលទាំងអស់ឥឡូវស្អាតទាំងអស់ឥឡូវបាច់សួរតាមអរស្អាតអីសួរពីណាបារម្ភបៃការីវិញឥឡូវអរផងស្រីទី1មានអារម្មណ៍មិនដែរពេលបានមកលេងជាមួយនឹងតារាគេយកតល់ចឹងអូសម្រាប់ខ្ញុំមានអារម្មណ៍ថាសុបាយដូចថាអីមិនតមកលេងហត់បាយអ្ហាដូចថាសុបាយតោះហើយចាសុខសប្បាយចាំដឹងសុបាយទាំងអស់គ្នាតែឥឡូវសំខាន់ដើម្បីឲ្យបងប្អូនទាំងអស់គ្នាការស្គាល់អ្នកទាំង5មកច្រើនច្បាស់ជាពិសេសរាគយុសូមណែនាំខ្លួនម្នាក់ម្ដងចាប់ពីបែកទី1ទៅចាមានសុបងខ្ញុំឈ្មោះសៀងឡៃឡៃចាអូខេឡៃឡៃ
ជំរាបសួរបងជំរាបសួរបងហើយជំរាបសួរទស្សនិកជនខ្ញុំឈ្មោះនីតាអូខេនីតាជំរាបសួរបងជំរាបសួរបងខ្ញុំឈ្មោះនីតាតាដែរនីតាតូចនីតាធំជំរាបសួរបងទាំង3ចានាងខ្ញុំឈ្មោះលីណាវីណាវីសួរបងបងទាំង3អានាងខ្ញុំឈ្មោះហោសរិនុតសិនុតអូខេតោះឥឡូវសម្រាប់ការដែលយើងមកថ្ងៃនេះគឺមកដើម្បីអីមកលេងហ្គេមបងលេងហ្គេមលេងហ្គេមដើម្បីអីដើម្បីបងដើម្បីបងលេងហ្គេមដើម្បីបងចាបានន័យថាគេត្រៀមចិត្តហើយមួយរ៉ាត់បន្ទោបីជាឈ្នះក៏ដោយចាញ់ក៏ដោយក៏អត់បញ្ហាដែរពួកអីលេងដើម្បីអត់ទេបងបងតែបាត់មានបងក៏បានលុយដែរអូបានន័យថាបងជាអ្នកយងចាបងតាតាមានបងទៅផ្ទះទាំងអស់គ្នាហើយតែឥឡូវសុំការតាំងចិត្តម្នាក់ម្ដងចាប់ផ្ដើមពីបងស្រីនុតមុនសង្ឃឹម 100% អសម្រាប់ខ្ញុំសង្ឃឹម70% 70%? ចាបើគាត់ 70% ហើយខ្ញុំសុំតែ 50% បានទេបងអេមិនចាញ់គេអញ្ចឹងដោយសារតែយើងដាក់ខ្លួនព្រោះនៅពេលដែលយើងមានអំណួតពេកដូចលឹកមុនលើបងទៅអូខ្ញុំចង់ថាសិនរត់អំណួតអត់ទេបងអត់ទេខ្លួនឯងគាត់លេងបាញ់គ្នាហើយចាគេនីតាខ្ញុំសង្ឃឹមតែ 50% ទេបងអូខេអញ្ចឹងហ៎គេនីតាសង្ឃឹមច្រើនខ្ញុំសុំលើគាត់ 10% ចុះ60ចាឡាយឡាយសម្រាប់ខ្ញុំសង្ឃឹម 60% បង60ដែរចាស្មើគេនឹងចុះមកក៏មានតែគេសង្ឃឹម8 9អីចឹងហ៎8 9ចាំពេលបានលុយហើយចាំប្រាប់បងអូខេតោះអូខេអញ្ចឹងមុននឹងធ្វើការប្រកួតប្រជែងនៅវិញ្ញាសារបស់យើងថាត្រូវលេងអ្វីយើងទៅស្ដាប់ពីលក្ខន្តិកៈរបស់សិនសិនសុំមកជើញ Racing Game គឺជាវគ្គដែលតម្រូវឲ្យបេក្ខជនឬបេក្ខនារីទាំង5រូបប្រកួតគ្នាក្នុងវិញ្ញាសាហ្គេមផ្សេងៗដើម្បីទទួលជ័យជំនះហើយនៅក្នុងចំណោមបេក្ខជនឬបេក្ខនារីទាំង5រូបមាន2រូបនឹងត្រូវជម្រុះចេញពីកម្មវិធីរីឯបេក្ខជនឬបេក្ខនារីដែលទទួលបានជ័យជំនះនឹងមានសិទ្ធិទៅប្រកួតនៅវគ្គបន្តអូខេអញ្ចឹងសម្រាប់វិញ្ញាសារបស់យើងដែលត្រូវប្រកួតបាទគឺតារាគេយួរគាត់នឹងឈរនៅជ្រុងម្ខាងទៀតហើយគាត់នឹងនិយាយពាក្យ Express ចា៎ពេលដែលគាត់និយាយពាក្យ Express យើងអាចធ្វើដំណើរបានហើយប៉ុន្តែនៅពេលដែលគាត់និយាយកទុយពាក្យឧទាហរណ៍ថា Express សើចចា៎អញ្ចឹងយើងត្រូវតែ Scope ឲ្យសើចចា៎ចា៎អូខេហើយបើសិនជាកទុយពាក្យគាត់ឲ្យធ្វើអីយើងត្រូវតែ Scope ធ្វើនឹងចា៎អូខេអញ្ចឹងបើសិនជាអ្នកធ្វើខុសលក្ខន្តិកៈត្រូវបកត្រឡប់មកទីដើមវិញណាចា៎បងអូខេតោះអញ្ចឹងត្រៀមហើយនៅត្រៀមហើយបងយកអូខេអញ្ចឹងហ្គេមចាប់ដើមសុំជើញត្រៀម1 2 3ចាប់ដើម Express រំគេរំបងគេរំបងតោះទៀត Express ហត់ឃ្លៀកអូនមិនអូនមិនហៅឃ្លៀកចាំឃើញគេងាកមិនហៅឃ្លៀកចាំឃើញទៀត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  Express អុយសោះបានអូនបើទៅខ្លួនសុយសោតបងសោះបាន Express អុយអូកណ្ដោះគេស្អុយមកគេចាអូផ្លែដែរបងស្អីរົບហោពេលគាត់ស្អុយគាត់ញ៉ាំយ៉ាងដែរតោះតោះតោះ Express លើកដៃសាំអូខេចាំអ្នកគ្នាតោះទៀតទៀតទៀត Express ពេកពេកអេលើកដៃឆ្វេងអូឆ្វេងលើកដៃលើកដៃទៀតត្រឡប់ទៅមកខោទៀតតែបងលើកដៃសាំមកអូខេបងសាក់តោះ Express ខំអូកណ្ដាស់ខំកណ្ដាស់ខំថានេះខំអ៊ីស្ទើអូស្អីកណ្ដាស់ខំអ៊ីស្ទើខំញ៉ាំណាអូនមកពីថ្ងៃសៅរ៍គេខំមកខ្ជូតខំអស់ខំខ្លាំងខំខ្លាំងទៀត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  Express ហើអូយមើលតែគេហៅស្អាតជាងគេបាទអូនចង់ហៅទៅណាដែរទៅរកបងទៅរកបងអូនចង់បន្តិចដែរចាអូអូនកណ្ដេះមានអារម្មណ៍ថានៅក្នុងការហៅដូចជាតាស្លាប់ខ្លាំងណាស់ដែរចាអូនកណ្ដេះចង់ហោះទៅយឹតអវកាសហ្នឹងណាអូខេខំសាក់ Express ស្បាយហានីមែអូនអត់មានចិត្តទេ
ហ្នឹងបែរនេះបែរនេះធ្វើយ៉ាងអឺគេមិនធ្វើយ៉ាងងាកគេហត់ដល់គាត់នេះគេខំខំតែអូនបែរនេះខំខំហត់នេះក៏ប៉ុណ្្នឹងអូដល់ខ្យល់អូខេត្រៀមអេសប្រេសមិញអត់បងខ្ញុំឈានមកមុខវិញទៅអេអេអេអត់ទេអូខេតតតអេសប្រេសតាមមកអូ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 យអូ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 យបាទចូលរួមសោកស្ដាយអូនណាអូនទៅទីទួលសុខភាពណាហាមាត់អូនមកមកអូនមើលអូននេះអត់មានកលាទេអត់ពេកកលាអូបងស្អីទៅប៉ែថ្មិញណាដល់ពេលហ៎មកបាត់ភ្នែកអូបាត់ភ្នែកទៅស្មៃឃើញគេណាអូនស្មៃឃើញដល់សាក់ស្មៃឃើញសាក់អូយមិនខ្លោយអ្ហ៎អូសាអូខេឡានណាណាណាអូសាតណាឡានបងនេះនេះអាយខ្ញុំវិញអាយខ្ញុំវិញអូខេបងកាពីណាគេមិនទៅអូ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 តោះទទួលបានពីណាគេខ្លាំងមែន3នាក់នេះតើ3នាក់ឲ្យបងចាំមកឃើញគេដល់អត់ទេគេជួយគេដល់បងអូខេចូលរួមអបអរសាទរអ្នកទាំង3ហើយសុខស្ងាយសម្រាប់បងស្រីទាំង2នាក់ដែលមិនមានឱកាសបន្តទៅកាន់វគ្គបន្តទៀតប៉ុន្តែយ៉ាងណាយើងក៏អាចមានឱកាសចូលរួមនៅលើក្រោយៗទៀតណាហ្នឹងរត់ណាបាទវាថាមិញនេះគឺថាមិនមែនប្រាំងតែបាយកានរីទេទោះបីតារាកយុគក៏ប្រាំងដែរដូចសារតែផ្កាកលាបោះច្រើនពេកមិនដឹងយកមួយណាចោលមួយណាហ្នឹងហើយហើយពេលខ្លះគៀដៃហាក់បានយកទៀតអញ្ចឹងថាអត់ទេប្រាំងដែរកំពុងតែចាចាំមើលគេហុចឲ្យបងរត់ចាំយកពីមួយរត់អញ្ចឹងណាមានណាមានគេមានហុចឲ្យណាគេមករយើងដែរហ្នឹងហើយម្ដង5ការប៉ិតធងហ្នឹងបើមែនតើខ្ញុំគិតថាអាចជានិស័យណានិស័យយើងមានតែប៉ុណ្ណឹងយើងចាំជួបគ្នានៅឱកាសក្រោយទៀតណាអូខេបងមានតិចពេកបងជិះហ្នឹងហើយចាអូខេពីកម្មវិធីក៏មាន express ជូនអូនទាំង2ដែរជួបគ្នាឱកាសក្រោយណាចាបាទដល់ឡាយសម្រាប់បើបៃករីទាំង3នឹងមានឱកាសនៅក្នុងការប្រកួតប្រជែងនៅវគ្គក្រោយជាបន្តទៀតតើក្នុងចំណោមបៃករីទាំង3ដែលមានឱកាសទៅវគ្គបន្តអ្នកណាគេដែលមានសមត្ថភាពទាញយកបេះដូងតារាកញ្ញារបស់យើងបានហើយនឹងមានឱកាសដើម្បីយកលុយពីកម្មវិធី1លានឬក៏4លានពីកម្មវិធីសូមពេលសម្រាប់មួយផ្លិតសិនបាទកូនដៃបងណាហ្មងចង់បានអីគេចង់បានបេះដូងបងហើយចង់ឈ្នះអូយOne, two, three, express! Welcome to the dating game!នៅថ្ងៃនេះមកបងតាគ្នាប្រកាសជាបានទស្សនាជាមួយនឹងសកម្មភាពចា dating រវាងតារាកញ្ញារបស់យើងរួមជាមួយនឹងបៃខានីទាំង3រូបអាចនិយាយបានថាជាវគ្គមួយនៅក្នុងការស្វែងយល់ពីគ្នាទៅវិញទៅមកចាចង់នឹងថាតើអ្នកទាំងពីរមានចំណុចអ្វីរួមគ្នាមានអ្វីដែលយល់ចិត្តគ្នាចាទោះបីជាយើងទើបតែចាប់ផ្ដើមស្គាល់គ្នាពីថ្ងៃនេះក៏ដោយនោះក៏ដោយអូខេអញ្ចឹងមុននឹងឈានទៅដល់ការ date ពីតារាកញ្ញារួមជាមួយនឹងបៃខានីរបស់យើងបងតាគ្នាចង់នឹងថាតើការ date ជាមួយតារាកញ្ញារួមជាមួយនឹងបៃខានីរបស់យើងទាំង3រូបហ្នឹងយើងមានលក្ខណៈកនៅក្នុងការជម្រុះបែបណាខ្លះយើងទទួលស្នាជាមួយនឹងលក្ខណ្ឌិកៈទាំងអស់គ្នានៅក្នុងវគ្គ dating game នេះបេក្ខជននិងបេក្ខនារីទាំង3រូបនឹងត្រូវធ្វើការណាត់ជួបមួយទល់នឹងមួយជាមួយតារាកិត្តិយសម្ដងម្នាក់ម្ដងម្នាក់ដើម្បីស្វែងយល់ពីចិត្តគ្នានៅចុងបញ្ចប់នៃវគ្គនេះតារាកិត្តិយសនឹងធ្វើការជ្រើសរើសយកបេក្ខជនឬបេក្ខនារីចំនួន1រូបប៉ុណ្ណោះដើម្បីបន្តទៅលេង game ចុងក្រោយជាមួយតារាកិត្តិយសរបស់យើងឬហៅថា couple game
អូខេអញ្ចឹងនៅក្នុងវគ្គនេះផងដែរទុកតួនាទីនេះឲ្យសាក់បាទដើម្បីធ្វើការយល់ចិត្តគ្នាជាមួយនឹងបៃខាន់រីបាទហើយការយល់ចិត្តគ្នានឹងថាមានវិធីសាស្ត្រអីដើម្បីឲ្យជំរឿដើម្បីជួយរកអ្នកដែលប្រកាយអូខេហីរ៉ូអ្នកណាដែលគាត់មានអាចតែមាន talent សមត្ថភាពដើម្បីជាតែយកលុយពីកម្មវិធីបាន4លានឲ្យបាន4លានណាព្រោះតែមកមកប4លានឯងមិនប1លានទេហើយថៃហ្នឹងខ្ញុំឃើញថ្ងៃជក់ជក់និយាយខ្ញុំសុំញ៉ាំមុនអូខេព្រោះមុនហ្នឹងនេះអ្ហ៎បងមុនហ្នឹងញ៉ាំបាយហើយអត់បានញ៉ាំ express ហ៎អូខេបងយើងញ៉ាំរួមគ្នាញ៉ាំរួមចាយើងញ៉ាំរួមគ្នាព្រោះខូរីកគេខំពីឡប់ឯងឡប់តែ express អូសាក់អងញ៉ាំអងឯងអត់ឈាមមួយបងអូឆ្ងាញ់ហ៎បងអើយបាក់តកតជែកជែកចឹងមកខ្ញុំឆ្លើយសុខរីហ្មងដូចសុខរីសោះសោះណាស់ហ្នឹងសាអើចេះស្គាល់ក៏សឹកខ្លាំងណាស់ល្មមយើងឆ្ងាញ់បងសាក់ដាក់ express តែប៉ុណ្ណេះហើយនឹងអាខ្លាហានហើយនៅក្នុងការដេតជាមួយនឹងតារាជាមួយនឹងបៃខាន់រីទាំង3នាក់ប៉ុន្តែទីទៀតហ្នឹងពេលតែជួបពួកគាត់ទាំង3នាក់ខ្ញុំបកកាត់ចេះគាត់ឲ្យគាត់ញ៉ាំ express ពួកខ្ញុំហីព្រោះឯសាដើម្បីបកកាត់តំណែងអូយគ្នាយេបួយហេប៉ុន្តែដេតម្ដង3ដេតម្ដងតែ1ហ៎ខ្ញុំថាម្ដងមួយបានមួយទូលេងកណ្ដកៈរបស់យើងម្ដងម្នាក់ចាតើឥឡូវនេះយើងទៅទស្សនាសកម្មភាពជាបន្តទៀតរវាងសាក់រួមជាមួយនឹងបៃខានិកទី3សុំជើញសុស្ដីអូនសុស្ដីបងសុខសប្បាយអត់សុខសប្បាយអឺហើយស្អីទៅអត់ចាំបងខ្វាយអញ្ញនេះម៉ាក់អកនមកមកចាំអមមុននឹងចាប់กระดาษនេះបងចង់ឲ្យណៃញ៉ាំ express មួយបងមកកៅសិនអូខេហើយថាតយើងពួកយើងនឹងត្រូវធ្វើអីបន្តទៀតចាំយើងពិសារគ្នាតាមមកទៀតណាអូខេបងឈៀវឈៀវអើមិនដែរឆ្ងាញ់អត់ឆ្ងាញ់បងចឹងណៃចាប់กระดาษមួយហ៎អូខេបងស្មៃចេះស្បានហើយញ៉ាំច្បាស់ហើយបងអូខេមកបងអានហើយអូខេចឹងហើយដល់គ្នាឥឡូវនេះគាត់ចាប់បានគូគំនូតោះឥឡូវណែចាប់ដាំយកกระดาษមកគូមកអូខេមក
េណាអ្នកនរគ្នាឥឡូវគាត់បានគូហើយឯងមើលទៅមានច្រឡោះខ្វះខាតតិចតួចអញ្ចឹងនៅពីរអ្នកយើងយកមកខំប្រែគ្នាអញ្ចឹងខ្ញុំដឹងណាគេឈ្នះចាំតាមណាដល់អ្នកគ្នាអូខេការគូរបស់គាត់ហ្នឹងមិញហ្នឹងមើលទៅវាអត់ទាន់គ្រប់ច្រឡោះនិយាយរួមអត់បន្តបំពេញអស់ហេអ្វីដែលយើងមើលទៅវាជាគំនូរមួយដែលយើងគិតថាមនុស្សទូទៅអាចគូបានលេងបានអញ្ចឹងណាហើយមួយទៀតសម្រាប់គាត់ការនិយាយរបស់គាត់បើឲ្យ sweet អត់សូវជា sweet តែតាមមែនតើខ្ញុំជួយចិត្តមនុស្សណាដែល sweet ដែលលះទៅលះមកខ្ញុំត្រូវការភាពក្លាហានសម្រាប់មនុស្សស្រីអញ្ចឹងណាបាទអានេះអាចចាប់បានហើយសម្រាប់ចែកឲ្យច្បាស់ថាយកกระดาษមួយណាព្រោះយើងសល់តែពីរกระดาษចែកបងអូខេបោះចាំមើលអានឲ្យអអូខេអ្នកនរគ្នាឥឡូវនេះគាត់ចាប់បានផាត់ពណ៌ធូបកាតោះឥឡូវចាប់បានធ្វើចង់បងចង់នឹងថាអនឡាញស្នាដៃអនឡាញគូរូបរបៀបបែកនៅលើធូបផាត់ធូនឹងអញ្ចឹងណាចាបងអញ្ចឹងអនឡាញធ្វើតាមសមួរមួយមួយអនឡាញឆ្លប់ផាត់ធូពីមុនមកអត់អត់ដែរ
គឺយើងបានប៉ុណ្ណឹងថៅហ៎ហេម្យ៉ាងរបស់គេទេតាស្នាដៃនេះប៉ុន្តែអ្វីដែលបងមើលឃើញណាក៏វារៀងល្អម្យ៉ាងដែរវាមានបែបខ្ជូតបន្តិចអីបន្តិចដែរសារអនឯងថាអនឯងច្រឹកខ្ជូតទៅអត់យ៉ាមានអីបងស្រឡាញ់បៀបហ្នឹងទេតាប៉ុន្តែកុំតន់អាយើងកុំតន់អាអូហើយយើងកុំតន់អាភ័យយើងត្រូវ compare មួយបេក្ខជន2នាក់ទៀតអញ្ចឹងចង់ដឹងថាបេក្ខជនមួយទៀតតើគាត់ធ្វើមិនទៀតតើគាត់អាចយកជ័យជំនះលើអនឯងបានអត់ឬមួយក៏មិនអាហ្នឹងយើងតាមមើលទាំងអស់គ្នាអូខេចាអរគុណច្រើនអរគុណសម្រាប់បេក្ខជនទី2វិញអឺមែនតើគាត់និយាយមកយើងល្អខ្ញុំចាប់អារម្មណ៍ទៅលើបេក្ខជនទី2ត្រង់ថាការនិយាយរបស់គាត់អត់តាក់មកយើងមកទោះបីជាដៃគាត់កំពុងព្យាយាមគូប៉ុន្តែគាត់នៅតែធ្វើបានទោះបីជាគាត់ធ្វើអត់គ្រប់ច្រោះច្រឡយក៏ដោយប៉ុន្តែអាការដែលគាត់ជ័យមួយយើងរាក់តាក់ទៅវិញទៅមកខ្ញុំគាត់ថាមនុស្សហ្នឹងវាអត់ខ្សោះបន្តិចដោយសារគាត់ព្យាយាមធ្វើទាំងដែលមាត់គាត់ជ័យតែគាត់ភ្នែកគាត់មើលយើងឯងគាត់ព្យាយាមធ្វើនៅអ្វីដែលគាត់កំពុងបំពេញតួនាទីអញ្ចឹងអាហ្នឹងជាចំណុចមួយដែលខ្ញុំគិតថាក៏ម្យ៉ាងដែរអូខេតោះឥឡូវអញ្ចឹងក្រដាស់នេះក្រដាស់ចុងក្រោយឯងអញ្ចឹងអានឯងយកមកហើយចាំហុយឲ្យបងអូខេមកបងអានឲ្យអូខេអញ្ចឹងអ្នកនរគ្នាឥឡូវនេះគាត់ចាប់បានរៀបចំផ្លែឈើជាមួយគ្នាតោះឥឡូវនេះចង់ធ្វើគេមុនចិត្តពមមុនអូខេមកនេះ
ចាបងគេថាប៉ុណ្្នឹងក៏អូខេអូខេដែរព្រោះយើងនៅសល់បេក្ខជន2ទៀតអញ្ចឹងអរ៉ៃកំដរបាក់ទឹកចិត្តយើងទោះបីយើងរៀបបានប៉ុណ្្នឹងក៏ដោយអត់គ្រប់ចំនួនផ្លែឈើយើងដែលយើងចង់បានមកឃើញមកស្អាតក៏ដោយព្រោះដោយសារពេលវេលាយើងមានកំណត់ត្រូវអត់អញ្ចឹងឥឡូវចាំមើលពីអ្នកទៀតថាតើគាត់នឹងធ្វើបានតាមអ្វីដែលគាត់ចាប់បានក្រដាស់មិញអត់អញ្ចឹងបើសិនជាគាត់ធ្វើបានมันល្អទេអាហ្នឹងគាត់ប្រកាសចាញ់យើងហើយត្រូវអត់អូខេអញ្ចឹងអរគុណច្រើនអរគុណមកសម្រាប់បាយខានរីទី3មែនតែនទៅការនិយាយរបស់គាត់មួយយើងក៏ល្អហើយការចាត់ផ្លែឈើរបស់គាត់បើនិយាយពីការចាត់របស់គាត់វាខុសវាមានចំណុចខ្លះវិញខុសចាត់យើងដែរព្រោះដោយសារមែនតែនទៅមនុស្សខ្ញុំជួយជិតពេលដែលខ្ញុំញ៉ាំផ្លែឈើឲ្យមួយបើសិនជាយើងរៀបចំបើយើងគិតថាយើងរៀបចំឲ្យស្អាតយើងត្រូវតែរៀបចំឲ្យស្អាតខ្ចោះប៉ុន្តែដោយសារនីតិមិនតិចដែរអញ្ចឹងសម្រាប់គាត់ហៀងយឺតយ៉ាវដែរប៉ុន្តែបើការនិយាយរបស់គាត់មួយយើងវាជាអ្វីដែលយើងចូលចិត្តដែរបាទអូខេបន្ទាប់ពីបានដេតជាមួយនឹងបែកនេះទាំង3ហើយយើងក៏បានដឹងអំពីចំណុចខ្លាំងចំណុចខ្សោយរបស់បែកនេះពេលខ្លះយើងមើលទៅការនិយាយស្ដីរបស់គាត់មួយហើយបីដូចជាធម្មតាធម្មតាប៉ុន្តែគាត់ភ្លេចខ្លួនថាកាលាទៅយុះកំពុងតែរកអ្នកមិនធម្មតាតែលះលហូនតែអំពីអំពីវាទៅយុះណាគាត់ភ្លេចខ្លួនគឺពូដេនគាត់ពូសម័យថាដេជាមួយនឹងមនុស្សម្នាក់ទៅគាត់តែប៉ុន្មាននេះគឺគាត់ជាការសង្កេតមើលបងសាក់ឯងចាតែមិនមែនតែទៅមួយរត់ខ្ញុំឃើញថាបងសាក់គាត់ដូចជាមិនសូវពិបាកនៅក្នុងការសម្រេចចិត្តទេព្រោះថាមិញហ្នឹងណានៅក្នុងសកម្មភាពនៃការចិត្តផ្លែឈើក៏ដូចជាការផាត់ color ពណ៌រូបមួយបែកខានរីរបស់យើងមិញទាំង3នាក់ហ្នឹងមើលទៅដូចជាគាត់បានណូតទុកក្នុងចិត្តហើយហ៎មែនទេសម្រាប់ការជួបបែកខានរីទាំង3នាក់មិញហ្នឹងគឺបើនិយាយពីការជ្រើសរើសគឺយើងមើលទៅសមត្ថភាពពួកគាត់ក៏ពិតមែនតើប្រហែលផែគ្នាទេបើសួរថាយើងពិបាកជ្រើសរើសអត់យើងពិបាកប៉ុន្តែយើងក៏ត្រូវកាត់ចិត្តឲ្យដាច់ដែរបាទតែមិនបាក់បាទអញ្ចឹងបើសិនជាបើយើងអត់កាត់ចិត្តដាច់ទេអាហ្នឹងយើងនៅតែសង្ស័យនៅហើយព្រោះយើងមិនអាចជិះទូកពីរទូកបីបានតែម្លេះហ្នឹងអ្វីដែលពួកគាត់បង្ហាញមកហ្នឹងក៏ខ្ញុំបានជ្រើសក្នុងចិត្តខ្ញុំម្នាក់ហើយដែរដោយសារខ្ញុំមើលទៅគាត់ខុសពីបែកខាងនេះពីរូបផ្សេងទៀតខុសត្រង់ណាការនិយាយរបស់គាត់ប្រតិកម្មមួយយើងល្អអូស៊ីសង្វាក់គ្នាបាទអត់គិតយូរឆ្លើយជូនបាត់គ្នាយូរហើយមួយទៀតការងារដែលគាត់កំពុងធ្វើមាត់គាត់និយាយតែដៃគាត់គូហាគាត់អត់ខ្វល់យើងហ្មងប៉ុន្តែការងាររបស់គាត់វិញវាស្អាតស្អាតគាត់បកមកយើងតែខ្លួនយើងវិញហ៎អីឡើយយើងពីបកដល់ណាគេដឹងថាពាក្យពេចន៍និយាយមិញហ្នឹងគេដឹងអស់ហើយបងក៏ដឹងដែរអូខេតោះអញ្ចឹងដារីដែលស្វិតម្នាក់ហ្នឹងជាតិណាគេទៅហ៎គុំប្រកាសតែម្ដងប្រកាសមកអូខេជើងសម្រាប់បៃខានារីដែលត្រូវទៅវគ្គបន្តប្រាច់ព្រោះជាមួយខ្ញុំគឺបៃខានារីទី2វ៉ាវអបអរសាទរទៅកាន់បៃខានារីទី2ដែលអាចបន្តទៅកាន់វគ្គ Couple Game ជាមួយដៃកយុសប្ដានេះបន្តយ៉ាងណាជួយរំសោះស្ដាយទៅកាន់បៃខានារីពីររូបផ្សេងទៀតបើទោះបីជាមិនមានឱកាសបន្តទៅកាន់វគ្គចុងក្រោយមែនប៉ុន្តែគាត់ក៏អាចធ្វើដំណើរមកកាន់វគ្គនេះក៏អាចនិយាយថាបានថាប៉ាកែនៅក្នុងអ្នកប៉ាកែទៅហើយបាទអូខេអញ្ចឹងនៅក្នុងវគ្គក្រោយគឺនឹងធ្វើការប្រគួតប្រជែងនៅវិញ្ញាសាមួយទៀតដើម្បីយកថាវិការពីកម្មវិធីរបស់យើងថាតើអ្នកទាំងពីររួមគ្នាបាន1លានរៀលឬក៏4លានរៀលសម្រាប់ពេលនេះយើងខ្ញុំអរនេះសូមអញ្ញាតសម្រាប់មួយ question ប៉ាកែ2នាទីហើយបន្លាយដែលមានដំបោមនុស្សតែជ្រោកោនហើយមានភាពកក់ក្ដៅត្បូងត្បូងអូសង្ស័យត្បូងហ្នឹងឯងអូបងច្នោមកព្រមឡើងឡើងលើកាត់ឡើងព្រមឡើងឡើងកាត់លើអីលោកហើយដល់ពេលខាងស្រីក៏ឡើងតាមនោះវិញ
express ដូចស្វាគមន៍មកកាន់វគ្គ Couple Game ហើយបងប្អូនទាំងគ្នាសម្រាប់ New Couple នៅក្នុងសប្តាហ៍នេះគឺបានរកឃើញហើយអបអរសាទរដល់នីតានេះគ្នាសម្រាប់ការមានឱកាសឈានចូលមកដល់វគ្គនេះមានអារម្មណ៍អីដែរមានអារម្មណ៍ថាសុវ័យចិត្តហើយអត់នឹកស្មានថាគាត់យកខ្ញុំបាទឥឡូវនិយាយដល់វគ្គអ្វីដែលត្រូវធ្វើបន្តទៀតគឺលេងហ្គេមដើម្បីយកឈ្នះចាឈ្នះអីឈ្នះលុយចង់បានមួយម៉ាត់ហ្នឹងអូខេដូច្នេះចង់ដឹងថាតើតិចទៀតបងប្អូនទាំងគ្នាប្រកាសជាបានដឹងថាអ្នកទាំងពីរគាត់ត្រូវឆ្លងកាត់ឧបសគ្គនៅក្នុងការលេងហ្គេមបែបណាខ្លះដែរទើបអាចមានឱកាសទទួលបានទឹកប្រាក់4លានពីកម្មវិធីរបស់យើងជំរាបជូនអំពីវិញ្ញាសារបស់យើងយើងទៅស្ដាប់ពីលក្ខន្តិកៈជាមុនសិនសូមជើញវគ្គ Couple Game គឺជាវិញ្ញាសាចុងក្រោយនៃកម្មវិធីនៅក្នុងវគ្គនេះផងដែរបេក្ខជនឬបេក្ខនារីត្រូវចាប់ដៃគ្នាជាមួយតារាកិត្តិយសដើម្បីប្រកួតក្នុងវិញ្ញាសាហ្គេមដើម្បីឈ្នះរង្វាន់ពីកម្មវិធីអ្នកទាំងពីរត្រូវលេងហ្គេមចំនួន2ជុំសម្រាប់ការទទួលបានជ័យជំនះក្នុងជុំទី1ពួកគេនឹងទទួលបានទឹកប្រាក់1លានរៀលហើយបើសិនជាទទួលបានជោគជ័យទាំង2ជុំពួកគេនឹងទទួលបានទឹកប្រាក់សរុប4លានរៀលក៏ប៉ុន្តែបើសិនជាពួកគេបរាជ័យក្នុងជុំទី1វិញនោះពួកគេនឹងបាត់បង់ឱកាសនៅក្នុងការឈ្នះទឹកប្រាក់4លានរៀលយ៉ាងណាមិញពីកម្មវិធីនឹងផ្តល់ឱកាសមួយទៀតឲ្យពួកគេលេងម្ដងទៀតនៅក្នុងជុំទី2នេះដើម្បីទទួលបានឱកាសឈ្នះទឹកប្រាក់ចំនួន1លានរៀលអូខេដូច្នេះ game នៅក្នុងសប្តាហ៍នេះមានឈ្មោះថា Express Hunting Express Hunting គឺជាវិញ្ញាសាដែលយើងមានប្រដាក់គ្នាតែម្ដងអញ្ចឹងយកលេង2តង់ដូចកន្លងទៅយើងមាន2ជុំហើយជុំទី2បានយក4លានអញ្ចឹងណាប៉ុន្តែលើកនេះយើងមានរយៈពេលឲ្យលេងបើមិនជាអ្នកទាំងពីរលេងបានត្រឹមរយៈពេល10នាទី10នាទីចុះក្រោមគឺបាន4លានតែម្ដងតែបើមិនជាឡើងពី10នាទីឡើងទៅលើlimit របស់យើងត្រឹមតែ5 10នាទីទេគឺបានតែ1លានទេហើយបើសិនជាលើស5 10នាទីទៀតជម្រាបលាគេអញ្ចឹងដំណាក់កាលរបស់យើងមាន3តង់បាទតង់ទី1គឺយើងចាប់ផ្ដើមពីការញ៉ាំនំចា៎បាទការញ៉ាំនំនេះគឺត្រូវលើកគ្នាបាទអត់ឲ្យញ៉ាំច្អឹងទេតែត្រូវលើកគ្នាបរោះលើកនារីក៏បាននារីលើកក៏បានយើងអាចនិយាយមួយណាលើកមួយណាឥឡូវខ្ញុំលើកគាត់ក៏បានអូខេញ៉ាំនំអស់យើងមានកំប៉ុងវិញ្ញាសារបស់យើងចឹងនៅក្នុងនឹងលាមកថាគេឲ្យយើងធ្វើអីចាអញ្ចឹងយើងទៅរកគោលដៅរបស់យើងដើម្បីស្វែងរកអសរ express បាទទាំងអស់មាន6តួអសរអញ្ចឹងមួយទីតាំងគឺមាន2អសរចាឡងកាត់ដំណាក់កាលទី1ចាំយើងបន្តមកដំណាក់កាលទី2គឺពាក់ខ្សែក្រវ៉ាត់ដែលមានមជុលហើយយើងខ្វែងដៃគ្នាដូចយើងហាត់ប្រាណអញ្ចឹងលើកម្នាក់ទៀតដើម្បីអុកបៃប៉ោងឲ្យបាយបៃប៉ោងអស់ហើយយើងយកវិញ្ញាសារទី2ដើម្បីទៅបន្តស្វែងរកអសរ2ទៀតចាអញ្ចឹងចុងក្រោយនេះគឺយើងមានកំប៉ុង expressធ្វើយ៉ាងណាបាទមានអ្នកតុបហើយយើងយកតម្លាក់ដាក់កំប៉ុងឲ្យប្រឈរបាទហើយយើងយកវិញ្ញាសាមួយទៀតស្វែងរកអសរ2តួទៀតយកទៅដាក់នៅនោះគ្រប់ចំនួន6តួអសរចេញពាក Express គឺជាការស្រាច់ហើយអញ្ចឹងកំណត់លើរយៈពេលរបស់យើងនឹងមើលទៅអស់គ្នាថាតើរយៈពេល10នាទីឬក៏លើស10នាទីចាដូច្នេះអ្នកទាំងពីរយល់ហើយបាទតោះសូមចាប់ដើមតែម្ដងសូមជើញជើញតោះត្រឡប់ក្រោយបាយអូខេអញ្ចឹងអរគុណណាបាទយើងផ្ដើមពីកន្លែងញ៉ាំនំទៅណាធ្វើមិនឲ្យជើងផុតដីយើងមានតែលើកគ្នាទេបាទអញ្ចឹងញ៉ាំនំអស់ទាំងពីរនឹងហើយចាំយើងយកកំប៉ុងវិញ្ញាសាហើយស្វែងរកអសររបស់យើងតោះនេះត្រៀមហើយអូខេ1 2 3ចាប់ដើមអូខេនាទីចាប់ដើមសេតហើយចាំមើលថាអ្នកទាំងពីរចាប់ដើមពីចំណុច0នឹងអាចចាយពេលវេលាអស់ទៅប្រហែលនាទីបាទមិនដឹងមានដៃទៀតណាបាទទីគេមកដល់បាទទីហើយតើអត់អីបងស្រីញ៉ាំបាននៅតែធ្វើបានអូខេទៅពេលមួយអូនកុំឲ្យអួនណាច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 ូលមក
ពេលចិត្តអស់ហើយចិត្តអស់ហើយចិត្តអស់ហើយបានកាន់តែលឿនចាចាចាំពេលរបស់យើងខ្លីគឺមានឱកាសយកបាន4លានត្រូវមកត្រូវមិនអីទេនៅនីតិច្រើនដែរគាត់ថាអ្នកនឹងពីអាចមានសង្ឃឹមច្រើនដែរមករត់ថាមើលទៅដូចលះលានសហការគ្នាបានល្អដែរណាអូខេយកបានអូនអាចបន្តទៅកាន់នំទី2អូខេយ៉ាលាក់មួយសោះអាចមកដៃចាអេស៊ូណាអឺបងសាក់មកសាក់នេះអ្នកជីមតែបងអញ្ចឹងគាត់អ្នកមានកម្លាំងហ៎មាន power ហ៎ចាបើទោះបីជាលើកនីតាយូរតិចក៏មិនអីដែរមែនទេបងសាក់នីតាថាបើលើកឲ្យញ៉ាំអញ្ចឹងទល់ព្រឺក៏បានតែមានអ្នកលើកតែយកចិត្តញ៉ាំហ៎ចាអីយ៉ាលាក់មួយទៀតអូខេអូចិត្តដល់ហើយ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 តែអាចសេរីអាចសេរីសេរីតិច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 អូខេអូនីតាពឹងផងឡើងហូនផងឡើងផងឡើងចិត្តអស់ហើយសើសើសើតិចទៀតសុំពីមកទៀតសុំពីមកទៀតនឹងយកបណ្ដោយអូខេសេរីតិចសេរីតិចវ៉ាតែតែតោះបាយពីមួយវឹបអឹបអូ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 នីតាលេបផងទៅកាពីអត់តលេបទេនោះចានីតាលេបផងអូនបាទញ៉ាំនេះនីតាឆ្ងាញ់បាទអានោះស្រួលញ៉ាំតាញ៉ាំតាបងកលេងកលេងលេបតែអានោះទុកនឹងមាត់យូរយូរពិបាកអានីតាសុំពីមកទៀតដូចនៅរៀងច្រើនណាអូមកលេបលេងចូលរៀងច្រើនជាងកាត់គេមិនខ្លិចញ៉ាំបាយច្រើនណាបងអូយអូយអូយតោះលេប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 តោះឲ្យតែមួយម៉ាត់ទៀតអូខេហ្មងតោះមួយម៉ាត់ទៀតអូខេហ្មងអូខេតោះបើកនេះតែតាមយសាលឿនលឿនមកអស់ចូលហើយយើងចាយអស់2នាទីហើយពេលបាទមើលបងប្អូនគ្នាតើតើនៅក្នុងហ្នឹងគេឲ្យយើងទៅណាទៀតតោះអានឲ្យលឿនលឿនកប៉េងកប៉ោងកប៉េងអត់ដោះខ្ញុំក៏រស់មាត់អូឆ្លាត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 បងកាមេរ៉ាមែនក៏តែម៉េចពូថាមិញហ្នឹងអឺជាសុភាសិតឯងបងចាសុភាសិតខ្មែរយើងចាកាពេអូខេកាប់ទៅដែរកាពេកាប៉ោងពេញកប៉ោងពេញប៉ោះពេញអត់ដោះចាំកូនរស់ចាំកូនរស់មន់ណែហ្នឹងពេញកប៉ោងហ្នឹងហ្នឹងឯងមន់ណែហ្នឹងដោះហ្នឹងឯងអត់មានដោះទេតែចាំកូនរស់អូយបងអើយនោះដល់ពេលចូលទៅរត់តាមន់បើមន់បើព្រីពេញមន់បើព្រីពេញនឹងថាហ្នឹងលឿនលឿនជិះយើងស្ដាយរត់លឿនណាយកពេលខ្លីណាបាទជិះយើងរត់ឃើញដល់ណាណាពេលនាទី45វិឯណាមកសាបាទបាទវិញធុងមន់ហ្នឹងវាអាចមាននៅក្នុងធុងមន់ឬក៏ក្រៅធុងមន់ឯងហូបអស់នៅក្បែរក្បែរហ្នឹងឯងបងទៅឆ្ងាយពេកខ្ញុំអើយវាគួរបានកាន់តែលឿនណាកាន់តែល្អអូនសែនទៅខ្ញុំពេកតែមើលគេមកអឺអត់ឃើញទឹកឯងដែរឃើញទេបងឃើញណាឃើញណាចាស់រហូតបាន2ទូអសណា2ទូអសរបស់ Express បងអត់អូនដើររហូតឡើងផ្សេងចាច់ដីហងយ៉ាយ៉ាយ៉ាអូខេអស់3នាទី18វិហើយអ្នកទាំងពីរលឿនលឿនលឿនសូមពលឿនតិចសូមពលឿនតិចអូយអូខេអូយចំមតាឃើញអើយតោះតោះតោះយកទៅដាក់អសសិនយកទៅរៀបអសមុនសិនអូខេអូខេអូខេរៀបអសសិនតោះលឿនលឿនអសអីដាក់នៅកន្លែងទីតាំងឲ្យត្រូវណាតោះនេះតាមកពាក់ខ្សែក្បាត់ទីតាំងនេះតាមកពាក់ខ្សែក្បាត់អូខេ EX ហើយបាទបានពីរអសហើយអូខេដាក់អ្នកលើកចាប់ដើមបាយខ្នងបាយខ្នងទូលគ្នាបាយខ្នងទូលគ្នាមិនបាយទៅប៉ោងអស់ណាអស់4នាទីហើយអ្នកទៅពីនៅសល់6នាទីជាងនេះនៅតែមានអាគុំទូលបានតោះនេះតាសញ្ញោតែពត់ទៅណាទំនប់ទំនប់អូអូបាយឲ្យបាច់ញោញោអត់ទៀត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 បាក់លាក់កែងដៃណៃនេះអឺហោហោហោលើហើយលើហោចុះអូអូខេអូខេទៀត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 អូចូលទៀតអូអូសាក់មែនតើអូខេអូចូលជើងហាប់ដៃជើងហាប់ដៃជើងហាប់ជើងហាប់ជ
បាទអូខេអូខេខ្ញុំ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 ខ្ញុ
អត់ទេទេទេខាត់ឆ្វេងខាត់ឆ្វេងយ៉ាទៀតអឺអូអូបាក់ភាសាទី2អូយតាំងធុងអោះតាំងទីកន្លះឲ្យអ្នកទី2ឡើងឡើងឡើងនិយាយថាម៉េចនិយាយថាម៉េចអានលើឧបករណ៍ដែលអាចធ្វើអាឡានទៅមុខបានមានរមួសកង់កង់អូឧបករណ៍អាចបើអាចទៅហោះខាងនោះចាមើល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 មានតែកង់ណាហ្នឹងឯងអត់កុំហងកន្លែងតដាតដាណាកុំហងកន្លែងតដាតដាពួកអីកន្លែងមិនហ្នឹងដូចជានីតាក៏រកហើយអត់ឃើញទេរីណាចេះរត់ទៅទៅណាណោះកង់មកមានកន្លែងនោះកន្លែងនេះហើយកន្លែងនេះកង់គឺមានតែប៉ុណ្្នឹងឯងទីនឹងកង់ឡានខ្ញុំវិញហ៎អូនេះអូឃើញអូវ៉ាវអញស្គាល់ស្គាល់ស្គាល់លឿនលឿនលឿនទីចាយអស់6នាទីកន្លះហើយតោះសូមបើលឿនទៅលឿនអូខេលឿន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 អ្នកណាអ្នកដាក់ expressអូដៃវែងហ្នឹងដៃវែងចាចោះបញ្ចុះបញ្ចុះបញ្ចុះឲ្យឈរដាក់ឈរវ៉ាវតោះវឹងគេនិយាយថាម៉េចអានលឺលឺបងសាក់អានលឺលឺចុងក្រោយទេចុងក្រោយហើយចុងក្រោយហើយឱកាសហើយ2នាទីហើយបន្លាយដែលមានដំបោមនុស្សតែឈរកោនហើយមានហើយមានភាពកក់ក្ដៅដំបោដំបោអូសាក់ដំបោហ្នឹងឯងអូបងច្នោមកព្រមឡើងឡើងលើកាត់ឡើងព្រមឡើងឡើងលើកាត់ទៅអើយលោកឯងទៅបាក់បាក់បាក់ឯកឡើងតាមនោះវិញអូកបអត់តបគេចេះចៃភ្លើគ្នាឡើងមើលមើលមើលតបអូនេះនេះនេះចុះទៅទៅទៅឃើញអីអ្ហ៎វ៉ាវអលឡឡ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 ឡអ្នកទៅពីចាយនាទីត្រឹមតែ7នាទី52វិនាទីអូខេអូខេចឹងសូមជួបរួមអបអរសាទរអ្នកទាំងពីរធ្វើបានល្អមែនទែនត្រឹមតែរយៈពេល752វិនាទីបានមុន10នាទីគឺបានលុយចំនួន4លានទៀតអូយបាទពិសេសមែនទែនតែហត់មែនតែមានន័យបាទហត់មានន័យហត់អីគេហត់ឡៃណាជាងគេបើបោកតែបាក់ខ្លាំងវិញយើងមកហៅប្រងប្រាប់ទៅតាមមុខក្រោយអត់ប្រាប់ហ្នឹងអត់ទេប្រាប់តែវាអត់លើតែប៉ុតបាញ់គេនីតាក៏ប្រាប់ដែរប៉ុន្តែក៏មានអារម្មណ៍ថាក៏មិនមែនប្រាប់បងសាក៏ប្រាប់ខ្លួនឯងទៅមកឥឡូវសួរតាមត្រង់អឺម៉ានគីឡូ52 52ដែរប៉ាត់ជាធ្ងន់បាក់គេមែន
អត់អីបងសាអ្នកជីមណាអញ្ចឹងកន្លងទៅពេញបបណាថ្ងៃស្អាតអូខេអញ្ចឹងអត់ទេមិនស្វ័យទេអ្នកទាំងពីរក៏បានបង្ហាញសមត្ថភាពបានយ៉ាងល្អហើយ4លានរៀលក៏ជារបស់អ្នកទាំងពីរដែរអញ្ចឹងសម្រាប់ពាក្យពេចន៍ចុងក្រោយមុននឹងជំរាបលាពីកម្មវិធីរបស់យើងបាទសូមជឿអញ្ចឹងជាដំបូងសូមអរគុណទៅដល់ Express ចា៎ដែលបានអញ្ជើញខ្ញុំចូលរួមក្នុងកម្មវិធីថ្ងៃនេះអញ្ចឹងខ្ញុំសប្បាយចិត្តមែនតើហើយក៏ជូនពរទៅដល់ Express ឲ្យកាន់តែមានអតិជនច្រើនហើយមានអ្នកគ្រប់គ្រងនៅក្នុងកម្មវិធី123 Express កាន់តែច្រើនទៀតបាទជាដំបូងខ្ញុំសូមអរគុណដល់123 Express ដែលបានហៅខ្ញុំមកក្នុងការប្រកួតនេះហើយមុនដំបូងក៏ខ្ញុំអត់នឹកស្មានថាខ្ញុំយកឈ្នះបានទេតែខ្ញុំជឿជាក់លើដៃគូខ្ញុំពួកអីគាត់ប្រកែដែរប្រកែដែរអេសុំប្រកែដែរជាចុងក្រោយជូនពរឲ្យ Express មានអតិជនគ្រប់គ្រងកាន់តែច្រើនជាងនឹងទៀតអូខេអរគុណដល់អ្នកសម្រាប់ការចូលរួមណាហើយអរគុណអរគុណក៏សូមចូលរួមអបអរសាទរជាថ្មីម្ដងទៀតផងដែរហើយអរគុណដល់ទស្សនិកជនទាំងអស់គ្នាដែលបានទស្សនាអេពីសូតមួយនេះហើយសង្ឃឹមថានឹងពេញចិត្តហើយយើងនឹងព្យាយាមរកអ្វីដែលថ្មីថ្មីប្លែកប្លែកទីតាំងល្អល្អដើម្បីផ្ដល់ជូនដល់បងប្អូនទាំងអស់គ្នាជាបន្តទៀតនៅក្នុងកម្មវិធី123 Express សម្រាប់ពេលនេះយើងទាំងអស់គ្នារួមជាមួយនឹងក្រុមការងារសូមអរគុណសូមគោរពលាបាយបាយ